ហើយកុំមកប្រៀបធៀបហ៊ុនសែនជាមួយដូចសទេអសោះកុំមកប្រៀបធៀបហើយកុំងើបសូមប្រាប់ហើយយុទ្ធសាស្ត្រងើបមួយវាយមួយនៅបន្តអត់ដកថយទេហើយលពឹសដៃតាម Facebook ក៏អញតាមយកហើយដែរអាមួយយកដែលកំពុងធ្វើដំណើរពីបាត់ដំបងមកវាថាវាជប់លៀង3យប់3ថ្ងៃបន្ទាប់ពីនោះហើយវាមិនហៅអាសែនទេវាហៅអាសាញ់តែវាចិត្តដល់អាសាញ់ហើយហើយពេលហ្នឹងជប់លៀង3យប់3ថ្ងៃហើយជប់លៀងក្នុងគុកនៅទីគុកកាំងអាមួយនេះវាចូលមកវាឆ្លើយវាឆ្លើយអាមួយនោះចូលមកថាសម្ដេចពុកកំភ្លេចកោះគុតនិងប្រាសាទតាមាន់ដែលសៀមប្រុងលេបបានខ្ញុំ reply ត្រឡប់ទៅវិញថា យើងមិនដែលភ្លេចពីការការពារទឹកដីទេប៉ុន្តែឥឡូវនេះកន្លែងតណានេះឃើញរូបចាស់ខ្មាស់មេក្បីហើយខ្ញុំ reply ទៅវិញថាអូនេះនៅសល់ទេបង្ករឿងមែនទេហើយបងប្អូនយើងគេលេងតាមក្រោយអានេះចង់រកគុកអានេះឈ្មោះសិទ្ធតារាកុំភ្លេចថាហ៊ុនសែនក៏ជាអ្នកមនុស្សម្នាក់លេងអញ្ចឹងដែរគ្រាន់ថាពេលខ្លះក៏បានមើលពេលខ្លះមិនបានមើលប៉ុន្តែមកតាមឡានមិញ។